សនนิកជនចិត្តមេត្រីដើម្បីជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋកម្ពុជារាជរដ្ឋាភិបាលនីតិកាលទី7ក្រមការដឹកនាំដោយសម្ដេចមហាបរវរធិបតីហ៊ុនម៉ាណែតបានប្រកាសយ៉ាងច្បាស់ថាមិនដំឡើងថ្លៃអគ្គិសនីនោះទេបើទោះបីជារដ្ឋត្រូវខាត់បង់នៅក្នុងទឹកប្រាក់រាប់រយលានដុល្លារនៅក្នុងមួយឆ្នាំយ៉ាងណាក៏ដោយ រដ្ឋធម្មនុញ្ញកម្ពុជាដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាជាពិសេសរដ្ឋធម្មនុញ្ញនីតិកាទី7ដែលដឹកនាំដោយសម្ដេចមហាបុវរដ្ឋបតីហ៊ុនម៉ាណែត បានប្រកាសនឹងបញ្ជាយ៉ាងច្បាស់ថាមិនដំឡើងថ្លៃអគិสนីនោះទេបើទោះបីជារត់ត្រូវខាត់បង់នៅក្នុងទឹកប្រាក់រ៉បរ៉ៃលានដុល្លារនៅក្នុងមួយឆ្នាំមួយឆ្នាំក្តីដើម្បីសម្រួលដល់ការលំបាករបស់បងប្អូនប្រជាពលរដ្ឋជាពិសេសនៅពេលថ្មីថ្មីនេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតក៏បានបញ្ជាឲ្យក្រសួងរៃនិងធមពលអញ្ញាធិអគិสนីកម្ពុជានិងអគិสนីកម្ពុជាបញ្ចុះតម្លៃអគិสนីដល់អ្នកប្រើប្រាស់នៅ និងវិស័យឧស្សាហកម្មនិងកសិកម្មថែមទៀតផងដោយសារបញ្ហារាតត្បាតជំងឺ Covid-19 និងបញ្ហាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបានធ្វើឲ្យវត្ថុធាតុដើមដែលផលិតតាមពលអាកាសនិនេះការនាំចូវអាកាសនិពីប្រទេសជិតខាងមានការកើនឡើងជាបន្តបន្ទាប់សម្រាប់ឆ្នាំ2022រដ្ឋថាភិបាលបានចេញថ្លៃខាតឬអាកាសនិ7200លានដុល្លារអមេរិក តាមស្ថានភាពនេះការឡើងថ្លៃវត្ថុធាតដើមនិងបញ្ហាសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនរដ្ឋាភិបាលត្រូវដំណើរថ្លៃអាកាសនេះប៉ុន្តែរដ្ឋាភិបាលមិនបានដំណើរថ្លៃអាកាសនេះនោះទេបើទោះបីជាមានការខាត់បាំងយ៉ាងណាក៏ដោយដើម្បីលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋផងនិងដើម្បីតាក់ទងអ្នកវិនិច្ឆ័យមកកម្ពុជាឲ្យកាន់តែច្រើនផងដែរជាមួយគ្នានេះ gabinete នាយកលោកវិស័យធម្មពលអកេសនីនិងបណ្ដាញអកេសនីក៏ត្រូវបានបង្កើតជាបន្តបន្តដើម្បីជៀសតដាការពង្រឹងស្ថិរភាពគុណភាពប្រសិទ្ធភាពព្រមទាំងឯកក្រិចភាពនៅក្នុងវិស័យអកេសនីនៅកម្ពុជាផងដែរលោកយឹមវិសិទ្ធប្រធានអាញាធិអកេសនីកម្ពុជាបានបញ្ជាក់ថាក្នុងឆ្នាំ2022 កម្ពុជាផលិតថាមពលអកេសនីបានចំណិត80%ខណៈថាមពលអកេសនីតែ20%តែប៉ុណ្ណោះទាំងពីរប្រទេសឡាវវៀតណាមនិងថៃបច្ចុប្បន្ននេះកម្ពុជាមានលទ្ធភាពផលិតថាមពលនៅក្នុងស្រុកបានចំនួន3464មេហ្កាវ៉ាត់ ដែលផលិតចេញពីធាមពលពលពន្លឺព្រះអាទិត្យវីរីអាកិស្នីជីវម៉ាសខ្ជូងថ្មនិងព្រេងហើយតម្រូវការប្រើប្រាស់អាកិស្នីគ្រប់បំផុតបច្ចុប្បន្ននេះត្រឹមតែប្រមាណ2400មេហ្គាវ៉ាត់តែប៉ុណ្ណោះមានន័យថាកម្ពុជាមានសធារភាពផលិតធាមពលបានច្រើនលើសពីតម្រូវការប្រើប្រាស់ដូចនេះយើងពុំមានបញ្ហាខ្វះអាកិស្នីនោះទេក្តីត្រឹមចុងឆ្នាំ2022 មានភុំចំនួន13923ស្មើនឹង98.27%បានតោខ្សែបណ្ដាញអក្សរសាស្ត្រពីបណ្ដាញជាតិសម្រាប់ប្រើប្រាស់រួចរាល់ហើយគណៈនិសាលភុំតែ245%ឬស្មើនឹង1.73%មិនតាន់តោខ្សែបណ្ដាញអក្សរសាស្ត្រពីបណ្ដាញជាតិដោយសារតែភុំទាំងនោះ ន <gasmusi> <that> pues <stay> ៅក្នុងដំបានព្រៃភ <enables> <tay -todila> ុំដាក់ស្រយ៉ាលនៅរីបៃហើយភុំក្លាស់នៅផ្ទៃទឹកដំបានកោះឬភុំក្លាស់เติបនឹងបង្កើថ្មីដែលគ្មានផ្លូវធ្វើដំណើរជាដើមប៉ុន្តែបើទោះបីជាភុំទាំង245នោះមិនទាន់ទទួលបានប្រពភអកេសនីពីបណ្ដាញចិត្តក្តីក៏ភុំមួយចំនួនទទួលបាននៃការផ្គត់ផ្គង់អកេសនីពីប្រពភធម្មពលពន្លឺព្រះអាទិត្យរួចហើយ សម្រាប់ដំឡៃអគ្គិសនីដែលកំពុងអនុវត្តចំពោះលំនៅឋានចាប់ពីឆ្នាំ2020មកដល់បច្ចុប្បន្នរួមមានប្រើលឺពី200គីឡូវ៉ាត់ម៉ោងក្នុងមួយខែដំឡៃ730រៀលក្នុង1គីឡូវ៉ាត់ម៉ោងហើយប្រើចាប់ពី51ដល់200គីឡូវ៉ាត់ម៉ោងក្នុងមួយខែដំឡៃ610រៀលក្នុង1គីឡូវ៉ាត់ម៉ោង 1 <mí> ប្រ -oh ើច <mí> ាប់ពី11ដល់50គីឡូវត្តម៉ោងក្នុង1ខែតម្លៃ480រៀលក្នុង1គីឡូវត្តម៉ោងនិងមិនប្រើលှឹះពី10គីឡូវត្តម៉ោងនៅក្នុង1ខែតម្លៃ380រៀលក្នុង1គីឡូវត្តម៉ោងដោយល ائق សម្រាប់អ្នកបូមទឹកធ្វើកសិកម្មនិងអ្នកប្រើប្រាស់គ្រប់ប្រភេទនៃក្នុងវិស័យកសិកម្ម នឹងប្រើពេលយប់ចាប់ពីម៉ោង9យប់ដល់ម៉ោង7ព្រឹកគឺមានតម្លៃ480រៀលនៅក្នុង1គីឡូវត្តម៉ោងជាមួយគ្នានេះបន្តពីទទួលបានការណែនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជា ការពីថ្ងៃទី19ខែកញ្ញាឆ្នាំ2023នៅក្នុងខេត្តតាកែវនៅក្នុងឱកាសជួបសំណេះសំណាលជាមួយនឹងបងប្អូនកម្មករកម្មការិនីចិត២ម៉ឺននាក់ក្រសួងរៃនធម្មពលកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2023បានប្រកាសពីការបញ្ចុះថ្លៃអកេសនីចំពោះអ្នកប្រើប្រាស់ប្រភេទឧស្សាហកម្មនិងកសិកម្ម ក្នុងគោលដៅជំរុញការពង្រីកផលិតកម្មរោងចក្រនិងសហគ្រាសផ្នែកឧស្សាហកម្មនិងផ្នែកកសិកម្មដើម្បីបង្កើនការងារនិងប្រាក់ចំណូលជូនប្រជាពលរដ្ឋរដ្ឋាភិបាលកម្ពុជាក рам ការដឹកនាំដោយឆ្លៀសវ័យរបស់សម្តេចមហាបព្វធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជា បានសម្រេចឲ្យក្រសួងរៃនិងធម្មពលអាកិស្នីកម្ពុជានិងអាញ្ញាធិអាកិស្នីកម្ពុជាធ្វើការបែងចោះថ្លៃអាកិស្នីចំពោះបរិមាណអាកិស្នីដែលអ្នកប្រើប្រាស់ប្រភេទឧស្សាហកម្មនិងកសិកម្មដែលភ្ជាប់ពីបណ្ដាញតង់ស្យងមិញនិងតង់ស្យងគពូក្នុងក្របខ័ណ្ឌទូតទាំងប្រទេសដែលរួមមានអ្នកប្រើប្រាស់អាកិស្នី តាមអត្រាថ្លៃ monthly អ្នកប្រើប្រាស់អគិสนីតាមពេលវេលានិងអនុភាពនិងអ្នកប្រើប្រាស់អគិสนីដែលមានដំឡើងប្រព័ន្ធពន្លឺព្រះអាទិត្យដែលភ្ជាប់ជាមួយបណ្តាញជាតិបានប្រើប្រាស់លើសពី monthly ប្រចាំខែនៃការប្រើប្រាស់ប្រាំមួយខែចុងក្រោយទៅតាមលក្ខណ្ឌដូចខាងក្រោមបញ្ជាក់អត្រាថ្លៃចំនួន10%សម្រាប់បរិមាណថាមពលដែលប្រើប្រាស់លើស monthly ប្រចាំខែ ចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសៅចន្លោះពីម៉ោង7ព្រឹកដល់ម៉ោង9យប់បិញចោលអត្រាថ្លៃចំនួន20%សម្រាប់បរិមាណថាមពលដែលប្រើប្រាស់លើសមុខងារប្រចាំខែចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសៅចន្លោះពីម៉ោង9យប់ដល់ម៉ោង7ព្រឹកនិង24ម៉ោងសម្រាប់ថ្ងៃអាទិត្យនិងថ្ងៃបុណ្យជាតិរយៈពេលអនុគ្រោះថ្លៃដើម្បីលើកទឹកចិត្តឲ្យបន្តការប្រើប្រាស់ខាងលើ មានរយៈពេល3ខែចាប់ពីខែតោឡាដល់ខែធ្នូឆ្នាំ2023និងអាចពិនិត្យបន្តតាមរយៈកិច្ចជូនដំណឹងមុន30ថ្ងៃតាមលទ្ធភាពជាក់ស្ដែងរបស់អគ្គិសនីកម្ពុជាអធិធិជនអ្នកប្រើប្រាស់អគ្គិសនីប្រភេទឧស្សាហកម្មនិងកសិកម្មភ្ជាប់ពីបណ្ដាញតង់ឈ iong មជ្ឈមនិងតង់ឈ iong ខ្ពួរដែលយល់ថាខ្លួនមានលទ្ធភាពបង្កើនការប្រើប្រាស់ នឹងមានបំណងទទួលបានការអនុគ្រោះនៅថ្ងៃនេះត្រូវធ្វើការដាក់ពាក្យស្នើសុំទៅអ្នកគ្រប់ផ្គងអាកិសនីនៅក្នុងតំបន់របស់ខ្លួន។កម្មវិធីនេះឧបត្ថម្ភដោយពេទ្យសជ្ជពើកម្លាំង work Pisa work បង្កាមធម្មពលជំនួយការចងចាំបនសាភិបស្រវឹង។